លោកវងខ្ញុំនាំលោកឈិនមកដល់ហើយលោកឈិនសុស្ដីលោកវងសុស្ដីតើអង្គភាពរបស់ខ្ញុំនិយាយគ្នាសិនទៅអូខេតំណែងនេះភាពច្រើនគឺគ្មានបញ្ហានោះទេគ្រាន់តែផ្នែកលំអិតវិញតែប៉ុណ្ណោះតើនេះជាផែនការកាលឆ្នាំក្រោយរបស់ផ្នែកផ្សព្វផ្សាយពួកយើងលោកប្រធានតើមានបញ្ហាដែរទេផែនការនេះមិនអន់ទេអញប្រញាប់ឲ្យសំណើលំអិតមកបងមើលអូខេប៉ុណ្ណឹងសិនចុះអូខេរំសាយចុះអ៊ីហាំងមានការអីថ្ងៃនេះគួរតែឲ្យហ្វូកូជាអ្នករៀបការប្រាប់បងមិនក៏ស្រាប់តែឲ្យអញមួយចំនួននាងអញ្ចឹងគ្មានទេគេថាមិត្តភ័ក្តិម្នាក់មានរឿងជាមិនទាន់ចង់ឲ្យជួយហើយនេះសុំច្បាស់ពីខ្ញុំទេរឿងមិនទាន់ណែរឿងមិនទាន់ស្អីដែរមិនអញមកប្រជុំបាននោះខ្ញុំមិនបានសួរនាងទេបងក៏ដឹងថានាងហ្វូកូចូលចិត្តជួយគេណាបើមិត្តភ័ក្តិមានរឿងគេប្រកាសជួយហើយមិត្តភ័ក្តិម្នាក់នេះច្បាស់ជាមិនមែនមិត្តភ័ក្តិធម្មតាទេតែឲ្យស្គាល់ទេមិនស្គាល់ទេនាងហ្វូកូមានមិត្តភ័ក្តិច្រើនចង់ចាំឈ្មោះរបស់មិត្តភ័ក្តិគេទាំងអស់បានណាញ៉ាំពេញខួរក្បាលមិនចាំអស់ទេគេគឺជាមិត្តស្រីឯងឯងគាត់ទៅយល់ពីគេបានច្រើនបន្តិចជាភារកិច្ចរបស់ឯងដែលធ្វើជាមិត្តប្រុសគេខ្ញុំដឹងហើយបន្ទប់3បន្ទប់ទទួលភ្ញៀវពីសួនច្បារមុខក្រៅទលីណាបងធ្វើជាឈ្មោះអចលនៈវត្ថុតាំងពីពេលណាមួយរយៈនេះតាមឈ្មោះម្នាក់នោះទៅមើលផ្ទះក្រុមទីកន្លែងហើយនេះក៏រៀនចេះខ្លះតាមពិតបងមិនបាច់រត់ទៅរត់មកព្រោះតែខ្ញុំនោះទេច្បារជាត្រូវចឹងហើយនេះគឺអូនកូនប្រុសស្នាក់នៅឯណាបងបានមើលផ្ទះច្រើនណាស់ហើយគ្មានមួយណាដែលល្អដូចមួយនេះទេបើអូនចូលចិត្តនោះផ្ទះមួយនេះជារបស់អូនហើយយ៉ាមិនអូនមកពេញចិត្តទេបានមិនពេញចិត្តទៅមើលឲ្យមួយផ្សេងទៀតទៅទីនេះនៃចិត្តតែបងពេកហើយចាញ់ចោលចាញ់ចោលខ្ញុំខ្លាចជួបនឹងអ្នកផ្ទះបងគឺមិនសូវល្អនោះទេបងគឺចូលចិត្តនៅចិត្ត10នាទីគឺដល់ហើយអញ្ចឹងបងគឺអាយឧស្សាហ៍មកកំដៅពួកអូនហើយណាប៉ុន្តែក៏ប៉ុន្តែស្អីទៅនិយាយត្រង់ចុះអាឡាងគឺជាកូនប្រុសរបស់បងមួយរយៈមុនបងគិតថាឆ្លៀតពេលចូលទីផ្សារចែកភីហូនមួយចំនួនឲ្យកូនប្រុសមួយនេះអ្នកណាដឹងថាធ្វើមិនបានក្នុងចិត្តចេះតែនៅមិនស្ងប់ពេលនេះទិញផ្ទះធំមួយឲ្យពួកអូនទុកថាប៉ះបើចុះអូនមើលមើលបន្ទប់មួយណាសមនឹងកូនប្រុសរបស់យើងទៅបងហ្វិនខ្ញុំអរគុណបំណងល្អបងណាតែផ្ទះមួយនេះពិតជាធំពេកហើយខ្ញុំនឹងអាឡាំងរស់នៅតែពីរនាក់ដូចជាខ្ជះខ្ជាយពេកហើយក៏ខ្ជះខ្ជាយលុយរបស់បងដែរតែដល់ពួកយើងស្នាក់នៅពេលនេះគឺគ្រប់គ្រាន់ណាស់ហើយហឺមនុស្សអូននេះពិតជាមានសំណាងមិនចេះសោយសុខមែនសុំទោសផងសុំទោសស្អីទៅតាពិតបងចូលចិត្តចំណុចអូនមួយនេះជាងគេអូនធ្វើមនុស្សមិនលោកលន់ទេបើអូនសាញថាផ្ទះមួយនេះធំពេកហើយសោកក្រោះពេកនោះអញ្ចឹងជឿបងប្រុសអូនមកនៅដែរទៅក៏អាចដល់អូនបានអូនទទួលយកទៅកុំបដិសេធនឹងបងអីអរគុណបងហាលោកមណេះជួយមើលខ្ញុំតិចមើលអត់ទេលោកមើលទូមួយនេះសំនឹងអាឡាំងប្រើដែរទេថតតុកក៏ច្រើនសំនឹងដាក់អីវ៉ាន់ហើយរបស់លេងច្រើនទៀតផងខ្ញុំមើលទៅឡាឡាំងគួរតែចូលចិត្តហើយមើលទៅមិនសើល្អនោះទេថតតុកច្រើនពេកហើយខ្លាចតែឡាឡាំងនេះបើថតតុកទាំងអស់ហើយវាឡើងទៅលើនោះទេបើសិនជាធ្លាក់ទៅលើចុះមកក្រោមវិវរហើយណែយកល្អមើលអាមួយនោះទៅមើលចុះស្អាតហើយនៅសល់កន្លែងទៀតនៅខាងក្រោមនៅអាចដាក់បានរបស់ច្រើនទៀតផងណាមិនចាំបាច់រីកន្លែងទេពេលនេះផ្ទះថ្មីរបស់ពួកយើងគឺទលីខ្លាំងណាស់ទោះបីជាពួកយើង3នាក់រើទៅនៅទាំងអស់គ្នាក៏មានសល់កន្លែងជាច្រើនទៀតដែរដឹងទេអញ្ចឹងក៏ត្រូវដែរខ្ញុំនៅសន្យាអ្នកបងស្រីខ្ញុំថាជួយជួសជុលឲ្យនាងទៀតផងខ្លាចតែត្រូវរវល់មករជ្ជះ
អញ្ចឹងក៏មិនចាំបាច់រកឲ្យលោកជួយដែរតែមកទេអត់ជួយមើលឲ្យខ្ញុំមើលតើមានអ្វីសំនឹងឡើងឡើងប្រើទៀតដែរទេនោះលោកចូលចិត្តកូនក្មេងយានីមានធ្លាប់គិតថាចំអាការគ្រួសារដែរទេមិនក៏នៅសុកសុកលោកសួរសំណួរបែបនេះអញ្ចឹងជួយគិតជួយលោកតែប៉ុណ្ណោះឬមួយក៏លោកស្នាក់នៅផ្ទះប្អូនស្រីរបស់លោកអស់មួយជីវិតនោះនៅតែជាកន្លែងរបស់គេលោកមិនចង់មានផ្ទះរបស់ខ្លួនឯងទេហ៎និយាយត្រង់ចុះលោកគួរតែដល់ពេលឬគួរសកលហើយលោកស្មានតែងាយស្រួលយ៉ាងនេះហ៎ខ្ញុំជាមនុស្សដែលគ្មាន3យ៉ាងគ្មានឡានគ្មានផ្ទះគ្មានប្រាក់អន្សំមានមនុស្សស្រីស្រឡាញ់ខ្ញុំទើបចម្លែកមិននឹងមានសុភមង្គលដូចជាលោកទៅយកបានប្រពន្ធល្អយ៉ាងនេះដូចជាអ្នកបងអេឆាប់រៀបការតើអាចយ៉ាងម៉េចទៅជាង10ឆ្នាំហើយប៉ុមមួយគ្រាប់ក៏គ្មានដែរគ្រួសារដែលគ្មានកូនចេះទយោថាដូចជាខ្វះអ្វីមួយយ៉ាងចំណុចនេះខ្ញុំត្រូវសំផ្សាយលោកវិញយ៉ាងហោចណាស់ក៏មានក្មួយប្រុសម្នាក់ដែរអញ្ចឹងមែនហើយខ្ញុំពិតជាទុកឡើងឡើងដូចជាកូនប្រុសរបស់ខ្ញុំអញ្ចឹងក៏ប៉ុន្តែលោកក៏មិនត្រូវអស់សង្ឃឹមដែរលោកនៅក្មេងប្រកាសជាអាចមានកូនបានយ៉ាងច្រើនបែបនេះចុះថ្ងៃក្រោយលោកមានកូនហើយខ្ញុំជួយរៀបចំបន្ទប់ឲ្យលោកល្អទីនិយាយស្ដីត្រូវទុកជាការណាសំដីថ្លៃដូចមានឡានឡានមកបងចដនមួយធំអីហាងក៏យកលុយគ្មានពេលមកទទួលនេះទេអើបងជូនខ្ញុំមិនសមទេមិនអីទេបុគ្គលិកទៅជឿជាការខាត់បងរបស់ខ្ញុំកាន់តែធំឡានឡានមកចាត្រូវហើយគេឲ្យខ្ញុំទិញយកមកនាងអេអាហារពេលព្រឹកឲ្យ CEO ទិញឲ្យដូចជាមិនសមសមទេគេផ្ដាំផ្ញើទៅឲ្យខ្ញុំដាច់ខាតត្រូវទិញចំនួនគេបងប្រុសគេផ្ដាំផ្ញើឲ្យខ្ញុំជួយទៅឲ្យតើខ្ញុំមិននឹងអាចមកជួយគេបានទេកាហ្វេសាំងវិចពងមាត់ឲ្យខ្ញុំចូលចិត្តអីហាងពីដើមមកគេមកចតចំពោះមិត្តភ័ក្ដិណាកុំថាឲ្យមិត្តស្រីគេត្រូវហើយពូនាងទៅពីសុទ្ធតែមានមិត្តភ័ក្ដិច្រើនណាតើអាចណាត់គ្នាចេញមកជួបជុំគ្នាតិចបានទេមិនអាចទេពួកខ្ញុំចំពោះមិត្តភ័ក្ដិទាំងសងខាងមិនសូវស្គាល់ទេការពិតគឺបែបនឹងសោះអញ្ចឹងបានជាប្រជុំថ្ងៃនោះនាងសុំច្បាប់ព្រោះតែមិត្តភ័ក្ដិម្នាក់មែនទេអីហាងមកទៅដូចជាមិនសូវដឹងរឿងទេតាមពិតក៏គ្មានរឿងអីដែរដោះស្រាយរួចហើយអត់អីទេមិនអីទេអើយមិនអីទេមិនអីទេមនុស្សម្នាក់នេះឈ្មោះថា Donald Chen ជាគ្រូពេទ្យម្នាក់គេនឹងវ៉ាន់ជាហ្វូជាមិត្តរួមថ្នាក់នៅមហាវិទ្យាល័យពេលបញ្ចប់សិក្សា Donald រើសទៅកាណាដាហើយតាមពិតទៅវ៉ាន់ជាហ្វូហើយនឹង Donald ពួកគេជាគូស្នេហ៍នឹងគ្នាពេលដែលចុងក្រោយក៏បែកគ្នាតែម្ដងទៅក្រោយមក Donald ក៏រៀបការហើយបង្កើតបានកូនប្រុសមួយទៀតផងតែថ្មីថ្មីនេះលែងលះគ្នាហើយរឿងរបស់គេជាមួយមនុស្សស្រីផ្សេងខ្ញុំរវល់ទីខ្ញុំចង់ដឹងថារវាងគេហើយនឹងវ៉ាន់ជាហ្វូពេលនេះមានទំនាក់ទំនងស្អីលោកមើលចុះថ្មីថ្មីនេះដូណាល់ត្រឡប់មកហុងកុងវិញអាតានេះខ្ញុំបានចាត់ឲ្យខូនចៅចែកគ្នាតាមដានជាហ្វូហើយនឹងដូណាល់ហើយក៏ផ្ទះឃើញហ្វាន់ជាហ្វូទៅផ្ទះដូណាល់ទៀងពេលណាស់ទៅម្ដងគឺរយៈពេលប្រមាណម៉ោងថែមទាំងដល់ជប់ជ្រៅទៀតផងមិនដឹងជាធ្វើស្អីនៅក្នុងនឹងទីអូសុំទោសអាឡូត្រូវហើយថាម៉េចកូនចៅនេះខ្ញុំមកតាមដានដូណាល់នោះថាដូណាល់តាមលោកជាប់រហូតពេលនេះគេនៅខាងក្រៅណោះបើមិនជឿមើលទៅជប់សិនមិញលោកនៅកន្លែងចតឡានក្រុមហ៊ុនអឺតលឹមអឺតលឹមនៅតាមដានខ្ញុំមកដល់ទីនេះទៀតតែលោកចង់យ៉ាងម៉េចគួរតែខ្ញុំសួរលោកថាតែចង់យ៉ាងម៉េចទៅត្រូវចេះតតាមខ្ញុំជាប់រហូតខ្ញុំតង់នឹងជាប់ហ៎លោកដឹងថាលោកកំពុងតែនិយាយពិសេសទេ
ខ្ញុំប្រាប់លោកណាកុំស្មានថាលោកជាតការរបស់ភីសំអាងថាលោកមានលុយគឺអាចនៅជាមួយគេនោះគេគ្រាន់តែត្រូវលុបប្រមុខមួយពេលតែប៉ុណ្ណោះតាមគំនុំរបស់គេហើយនៅគ្រួសារវងពូលោកច្បាស់ជាមិនអាចមានអនាគតនោះទេគេសម្បិតរឿងសង្ងាត់នេះក៏និយាយប្រាប់លោកដែរខ្ញុំនឹងគេមានដំណឹងដំណឹងស្អីទៅជាគូស្នេហ៍គ្នាដំបូងគេគ្មានរឿងតែលាក់បាននឹងខ្ញុំនោះទេសូមបីការពីមុនពូលោកសុខក្តីក៏គេប្រាប់ខ្ញុំដែរក៏ស្មានថាលោកមានលុយគឺអាចធ្វើអ្វីតាមចិត្តនោះអ្នកដែលនាងស្រឡាញ់គឺខ្ញុំលោកដឹងដែរទេលោកនិយាយចឹងបាននេះថាម៉េចគេមកផ្ទះរបស់ខ្ញុំរាល់យប់តាមពិតស្នេហ៍ហារវិញពូជើងក៏អត់មានផ្លាស់ប្ដូរនោះទេលោកកំលុកដាច់ចូលមករឿងរបស់យើងអត់សោះបើតាមការពិតរវាងលោកហើយនាងមានស្នេហ៍ហាទៀតហើយទីបំផុតលោកយល់ហើយព្រោះសារពូលោកតាំងពីគឺព្រោះតែដណ្ដើមយកផ្លានជាហោមួយតែប៉ុណ្ណោះបើលោកពិតជាបារម្ភពីភីមែនគួរតែចែកភារហ៊ុនឲ្យគ្រួសារគេទុកថាស្រួលគ្នាទេនេះគឺជាគំនិតរបស់នាងខ្ញុំពមានលោកក៏មិនរំខាននាងទៀតអត់សោះណាញ៉ាំថ្នាំទេហេចេះតែថាខ្ញុំមានជំងឺទុកព្រួយក្រែខ្ញុំនិយាយថាជាសះស្បើយហើយខ្ញុំធ្វើជាគ្រូពេទ្យនៅកាណាដាខ្ញុំមានជំងឺឬក៏អត់ខ្ញុំដឹងខ្លួនឯងហើយលោកដឹងថាខ្លួនឯងជាគ្រូពេទ្យល្អហើយអញ្ចឹងលោកគួរតែស្ងប់អារម្មណ៍ទទួលយកការព្យាបាលអញ្ចឹងទៅទទួលរស័ព្ទឲ្យខ្ញុំគេយកចិត្តទុកដាក់នឹងលោកបារម្ភពីលោកណាគេឲ្យខ្ញុំមើលលោកស្រីចង្រៃនោះបានរនាងមិនក៏លោកស្ដីឲ្យគេបែបនេះអញ្ចឹងនៅជាមួយលោកច្រើនឆ្នាំហើយកូនប្រុសក៏ប្រហែលឆ្នាំហើយដែរខ្ញុំមិនជឿថាលោកគ្មានមនោសញ្ចេតនាទេស្រីចង្រៃនេះច្បាស់ជាសង្ឃឹមថាខ្ញុំមានជំងឺទុកព្រួយហើយងាយស្រួលឲ្យគេលួចមានប្រុសសំឡងហើយខ្ញុំលែងលះជាមួយគេបើមិនចឹងទេខ្ញុំពាក់មួករបស់គេយូរប៉ុណ្ណាទៅលោកយកច្រឡំជាមួយនាងហើយម្នាក់នោះជាថ្នាក់លើរបស់អាជិញរវាងពួកគេអត់មានអីទេលោកញ៉ាំទៅចាំជាហើយចាំនិយាយគ្នាកុំនិយាយទៀតអីខ្ញុំមិនចង់ស្ដាប់នោះទេបងនាំខ្ញុំមកទីនេះធ្វើអីបងនាំឯងទៅមើលរឿងមួយខ្ញុំបច្ចុប្បន្នកាមែនខ្ញុំបានណាត់ជាមួយហ្វូគួយមើលកុនមក9កាឡាគេថាទៅសួរសុខទុក្ខមិត្តភ័ក្ដិរួចហើយទូរស័ព្ទឲ្យខ្ញុំមិត្តភ័ក្ដិអាយដឹងថាម្នាក់នោះជាមិត្តភ័ក្ដិស្អីដែរទីមកតាមបងមកដល់ណានលោកកុំចឹងអីបើមិនញ៉ាំថ្នាំធ្វើម៉េចនឹងជាទេកុំនិយាយទៀតអីម្នាក់ម្នាក់សុទ្ធតែថាខ្ញុំឈឺមិនតាន់ជាសូមមិនធានាក៏និយាយចឹងដែរពួកនេះចុះមកខំមកខ្ញុំស្រាប់មែនទេខ្ញុំមិនមែនមិនធន់សម្រាប់ខ្លួននោះទេតាល្អដែរទេតាល្អដែរទេមិនញ៉ាំថ្នាំទេមិនញ៉ាំទេកុំចឹងអីអាចលោកស្ងប់អារម្មណ៍ណាកុំធ្វើរឿងល្ងងអីកុំមានគំនិតផ្ដេសផ្ដាសបែបនេះលោកមិនត្រឹមធ្វើបាបខ្លួនឯងទេធ្វើបាបអ្នកដែលបារម្ភពីលោកទៀតត្រូវទេស្ងប់អារម្មណ៍ទៅណានាងនិយាយត្រេះខ្ញុំមិនគួរបែបនេះនោះទេខ្ញុំដឹងថានៅមានមនុស្សបារម្ភពីខ្ញុំទេតើបងចង់ធ្វើអីទៅតិចទៀតអាចច្បាស់ច្បាស់ដឹងហើយនាងរងជប់សិតតែមកកំណត់ខ្ញុំមិនព្រមមិនបាយខ្ញុំនៅនាងដូចគ្នាអ្នកដែលខ្ញុំស្រឡាញ់ជាងគេគឺរូបនាងនេះហើយអាដល់ណាតាមពិតមកគ្នានៅគួរនៅខាងខ្ញុំសួរសុខទុក្ខមិត្តភក្តិកាលនេះនិយាយប្រាប់ឲ្យអញ្ចឹងឯងក្រោយពេលដែលខ្ញុំលែងលះហើយខ្ញុំចេះតែគិតរហូតកាលនោះខ្ញុំបាយគ្នាជាមួយនាងរត់ទៅនៅកាណាដាពិតជាធ្វើខុសធ្ងន់ណាស់លើកមីខ្ញុំមកវិញក៏សង្ឃឹមថានាងត្រឡប់មកក្បែរខ្លួនខ្ញុំវិញតើបានដែរទេតាមពិតណារឿងជាច្រើនមិនអាចត្រឡប់ប្រែទេនាយចាំទៀតខ្ញុំខ្ញុំអាចយល់បាននាងគឺជាតកែនាងគឺមានតកែរបស់នាងតាមសម្លាញ់នាងម្នាក់តកោវងនោះថ្ងៃនេះខ្ញុំបានជួបគេហើយខ្ញុំពមានគេថាថ្ងៃក្រោយក៏មករំខាននាងទៀតលោកនិយាយបែបនេះជាមួយគេតាមពិតអ្នកដែលយល់ពីនាងជាគេគឺខ្ញុំខ្ញុំនៅថានាងមិនមែនស្រឡាញ់គេដល់ចិត្តស្មោះនោះទេខ្ញុំនៅថានាងគិតពីអ្វីនាងចង់អញ្ជើញកំហឹងជួនអ្នកផ្ទះចូលភារហ៊ុនពីលើខ្លួនតកែទុយម្នាក់នោះត្រឡប់មកវិញតើត្រូវដែរទេអាយស្ដាប់លឺហើយនឹងទីបំផុតអាយនឹងថាវ៉ាន់ជាហ្វូជាមនុស្សចំណិចហើយឯងមិនអាចទេ
នាងហ្វូគុយមិនអាចធ្វើជាឈ្មោះខ្ញុំទេក្នុងនេះច្បាស់ជាមានហេតុផលមិញនេះអាចស្ដាប់មិនទាន់លឺទៀតទេគេមិននៅក្បែរឯងគឺគ្រាន់តែចង់បោកប្រាស់យកភៀកហ៊ុនឯងបន្តមករកមជ្ឈបាយបំបីបំបាក់គ្រួសារយើងដំបូងបងក៏ស្មានថាគេជាមនុស្សស្រីល្អម្នាក់ដែរស្មានថាគេមានចិត្តស្មោះត្រង់ចំពោះអញពិតមែនណែឯងមើលចុះបងរកអ្នកសិក្សាឯកជនម្នាក់ថតរូបគេរកយកគេតែងតាមផ្ទះមនុស្សប្រុសម្នាក់នេះនៅថ្ងៃដែលគេមិនបានមកប្រជុំក៏ដោយសារតែមនុស្សប្រុសម្នាក់នេះដែរបងថាគេបានឃើញគេប្រទីនប្រទុំគ្នានៅកន្លែងចតឡានទៀងមិនអាចទេមិនអាចទេបើបងមិនបោកអាក្រាធិបពុតគេនៅចំពោះមុខឯងនឹងតែមិនរងាប់ចិនមិនក៏ទៅមកប្រាជ្ញាស្រីស្លាំងជើងរាជិតទេពួកលោកចង់យ៉ាងម៉េចមិនឲ្យលោកនេះតាមភីជាប់ទេមិនចឹងទេខ្ញុំមិនលើកដៃឲ្យលោកទេតាមតែដូនណាដូនណាជាមិត្តភក្តិខ្ញុំនៅមហាវិទ្យាល័យមិនត្រឹមតែជាមិត្តភក្តិទេថែមទាំងជាមិត្តប្រុសថែមទៀតបងនិយាយអីហ្នឹងពួកយើងនៅខាងក្រៅបានស្ដាប់ឮច្បាស់ណាមើលចុះបងលួចថតខ្ញុំឯងពេលនេះផតតាមច្បាស់លោះទៅហើយមានអ្វីចង់បង្កាយទៀតការពិតនេះគឺស្រឡាញ់មនុស្សប្រុសម្នាក់នេះនាងថាស្រឡាញ់អ៊ីហាំងគឺគ្រាន់តែចង់ប្រាប់ប្រាស់គេមិនសងសឹកគ្រួសារវងរបស់យើងបងនិយាយអីបងកុំនិយាយផ្ដេសផ្ដាសត្រូវហើយភីស្រឡាញ់នោះគឺខ្ញុំពួកលោកឆាប់ចេញទៅក៏មករំខានពួកខ្ញុំទៀតស្ដាប់លឺហើយនៅបងចឹងអាចទៅបានហើយទៅបងប្រុសអេអ៊ីហាំងស្ដាប់ខ្ញុំសិនណាអ៊ីហាំងមិនមែនចឹងទេអ៊ីហាំងក៏ខ្វល់នឹងពួកគេអីពេលនេះធ្វើច្បាស់លាស់ទៅគឺល្អហើយថ្ងៃក្រោយពួកគេមិនរំខានយើងនោះទេបងប្រុសជាអ្នកធ្លាប់ឆ្លងកាត់យល់ពីអារម្មណ៍ឯងច្បាស់ណាមិនបាច់ពិបាកចិត្តព្រោះតែស្រីម្នាក់នឹងទីសំខាន់គឺឆ្លងកាត់ឬមួយចេះដឹងមួយកម្រិតទៀតថ្ងៃក្រោយកុំជឿជាក់គេដល់ងាយស្រួលកុំឲ្យគេបោកប្រាស់ដល់ងាយស្រួលខ្លាំងពេកបងប្រុសបងខុសហើយនាងហ្វូគុយមិនអាចខុសខ្ញុំទេនេះឆ្នាំនោះខ្ញុំបានបាត់បងនាងខ្ញុំមិនអាចឲ្យមានរឿងកើតឡើងបានទៀតទេពួកយើងគ្រាន់តែជាមិត្តភក្តិខ្ញុំមិនអាចរីកចម្រើនជាមួយលោកទេនាងកុំលេងសើចជាមួយខ្ញុំអីឬមួយក៏នាងពិតជាស្រឡាញ់តកោវងនោះមែនអីហាញ់ជាមិត្តប្រុសរបស់ខ្ញុំនាងខុសខ្ញុំនាងគឺស្រឡាញ់ខ្ញុំទេនាងគ្រាន់តែចង់នៅវ៉ាន់ឆាងសឹងដើម្បីសងសឹកតែប៉ុណ្ណោះតាមែនអត់ទេតាមែនអត់ទេភីអាយុភីហ្វូគូនេះណាចេះអ៊ីហាំងទៅវិញជាមួយខ្ញុំទៅលែងខ្ញុំទៅភីសលោកចាំធ្វើអីខ្ញុំពីមានលោកក៏មករកខាននឹងទៀតតាលោកជឿនរណាទៅអ៊ីហាំងឯងស្មានតិចទៅគឺមិនមែនជាស្រីល្អទេគ្រាន់តែចង់ប្រាប់ប្រាឯងសិតប៉ុណ្ណោះមកខុសហើយហ្វូគុយមិនមែនជាមនុស្សបែបនេះទេនាងស្មោះចំពោះខ្ញុំណាតាមពិនអ្នកដែលតោងភីជាប់គឺលោកទេអីខ្ញុំពីមានលោកខ្ញុំប្រាថ្នាជាមិត្តប្រុសរបស់វ៉ាន់ជឿពូប្រាប់លោកចុះបើលោករំខាននឹងទៀតខ្ញុំប្រឹងបលិហើយតោះខ្ញុំអស់អីហើយសម្ដែងឲ្យមានបងអូនទុកចិត្តចុះបងថាឲ្យដាច់ខាត់មិនឲ្យអូនមានរឿងទេខ្ញុំមានរឿងលាក់បាំងណាបងបងមិនខានទេក្រែងពីមុនបងនិយាយហើយតើអូនមិនប្រាប់បងច្បាស់ជាមានមូលហេតុរបស់អូនជាមិនខានក៏បងប្រកាសយ៉ាងនេះថាខ្ញុំមិនអាចដោយបងប្រាប់បងនិយាយថាខ្ញុំក៏ហក់បងនោះអារម្មណ៍នៃជាមួយអូនជួចានេះហើយវ៉ាន់ជាហ្វូលដែលបងស្គាល់នោះជាមនុស្សស្រីម្នាក់ដែលស្មោះត្រង់ហើយនឹងស្លូតបូតណាបងជឿថាអត់មានអ្វីឬខុសទេបាទអារម្មណ៍បងគឺខុសវិញ
បើខ្ញុំនឹងដណ្ដើមពិតជាមានតំណែងតំណងមែនបងមិនប្រកាន់ទេទោះជាមានតំណែងតំណងអ្វីក៏ដោយក៏ជារៀងពីមុនដែរទោះពីមុនអូនល្អឬអាក្រក់បងក៏នៅតែស្រឡាញ់អូនដដែលព្រោះនេះទៀតជាអ្វីគ្រប់យ៉ាងរបស់អូនមកវិញហើយសួស្តីសួស្តីទាំងអស់គ្នាហាម៉េចក្តីរបស់បងទាំងពីរទៅទេមិនអត់មានតែពាក្យបែបម៉ាត់អញ្ចឹងប៉ិតជារិះលុយហើយរិះកម្លាំងទៀនលោកអ៊ំបងប្រុសអ្នកបងបងស្រីសួស្តីគេគ្រាន់តែនិយាយលេងទេយ៉ាងម៉េចនឹងពួកឯងពីរអ្នកញ៉ាំបាយហើយនៅណែទេទៅតែធ្វើការរួចត្រូវទេអេបាយពេលយប់នៅសក់ខ្លះបងទៅថែម្ហូបឲ្យឯងអរគុណអ្នកបងក្នុងទូតកោតទេស្អាតអ្វីក៏អត់មានដែរគឺសល់តែប៉ោង2ផ្លែតែប៉ុណ្ណោះមិនត្រូវទេគឺសល់តែ1ផ្លែទេខ្ញុំទៅទិញពួកឯងអង្គុយទៅឡោះអីចាជប់យ៉ាងនេះហើយទៅទិញណាទៀតទៅផ្ទះបាយដូចជាមានមីរួមចិត្តប្រមាណកញ្ចប់ធ្វើឲ្យពួកគេញ៉ាំទៅវាបានបាត់ទៅហើយអរគុណហើយអ៊ំប្រុសក្បាច់ថៃជីឯងអ៊ំមិនចង់រៀនទេដើមឡើយយើងមិនចង់រវល់នឹងឯងឡើយតែជុលដល់មុខកូនស្រីដ៏ឆ្លាតរបស់យើងនោះណាស់ហើយចុះហើយយ៉ាលោកនេះញ៉ាំឆ្អិនហើយក៏ដូចជាដឹកចិត្តមួយអញ្ចឹងប៉ះជាទៅកន្លែងខ្លាំងណាស់ទូរទស្សន៍ចាប់ផ្សាយបាតតអ៊ីតាលីច្បាស់ជាត្រូវចាប់កន្លែងល្អមើលហើយក្រុមរបស់ឯងនេះថ្មីៗនេះចេះតែប្រកួតចាញ់បងមើលទៅជុំនេះត្រូវតែសង្ឃឹមទៀតហើយឥឡូវជាចុះភ្នោះសណ្ដែកដីមួយកញ្ចប់ទៅបងអាចប្រមាថខ្ញុំបានមិនអាចប្រមាថក្រុមជាទីស្រឡាញ់របស់ខ្ញុំបាននោះទេម៉ាត់ណាម៉ាត់នឹងអូតាប៉ិនជុំនេះមានការប្រកួតបាល់អញ្ចឹងសោះខ្ញុំមិនឆាប់ត្រឡប់ទៅវិញទេល្អខ្លាំងណាស់ល្អខ្លាំងណាស់មើលគ្នាច្រើនកាត់ទៅអ៊ូអតែឯងត្រូវទិញស្រាបៀរ2ដបនៅសណ្ដែកដីពីកញ្ចប់ទុកថាទិញសម្បត្តិចូលទៅគ្មានបញ្ហាទេបងប្រុសបងពូកែប្រាមនុស្សណាស់បងមើលបានចាប់ទៅទៅផ្ទះវិញមិនជប់ណាស់ទៅហើយមិនគេងទេបងអ្នកទាំងអស់គ្នាមិនប្រកាន់ទេខ្ញុំអាចគេងនៅលើឥដ្ឋនៅទីនេះបានអូឯងថាម៉េចសុំញ៉ាំហើយនៅសុំគេងទៀតផងហីខ្ញុំពិតជាគ្មានសុខបាយមែនណែកូនប្រសាឆាប់តែធ្វើមីឲ្យកូនស្រីឆ្លាតប៉ាញ៉ាំទៅណាគេមិនអាចឃ្លានបានទេម្នាក់សុំបាយញ៉ាំឲ្យម្នាក់ឃ្លានដល់មីភ្លឺទៅចុះទៅចុះបានតាត់ចាប់ផ្ដាំហើយមិនមិនទៅមើលតែបន្តែទៀតបងទៅហើយតាមិនគួនបានធ្វើបងអែមមានចំណាយបងដែរមិនញ៉ាំទេហើយទើបតែញ៉ាំមីរួចទេឆាប់យ៉ាងនេះក៏ញ៉ាំបងអែមទៀតហើយតាមិនគួនជាលររំលាយអាហារម្នាក់ឯងអាចញ៉ាំអាហាររបស់មនុស្សប្រមាណអ្នកពួកខ្ញុំទម្លាប់ហើយពួកអូនសប្បាយចិត្តមែនមួយគ្រួសារញ៉ាំបាយជាមួយគ្នាមើលបាល់ទាត់ជាមួយគ្នាទៀតផងសើចក្អាកក្អាយនៅខាងរបស់ប្រុសបងទៀតដែរអ្វីដែលគាត់ធ្វើទាំងអស់គឺចង់បំបាច់បំបាក់ពួកយើងមនុស្សគាត់បែបនេះឲ្យបងមិនខឹងចាំហ្នឹងហើយនេះបងថាចង់ទៅមើលបាល់ទាត់ហើយគេនៅទីនេះមិនចង់ទៅវិញជួបមុខគាត់ដែរហើយមនុស្សគាត់នេះហួសហេតុពេកហើយបើបដូរជាអូនក៏មិនចង់ជួបគាត់ដែរគាត់ហួសហេតុបន្តិចមែនតែគាត់ក៏មានបំណងល្អដែរខ្លាចបងត្រូវគេកុហកអូននៅជ័យពីល្អឲ្យគាត់ទេទុកកម្លាំងទៅមនុស្សគាត់នេះគ្មានមនុស្សអាចយល់ទេចុះបងគិតយ៉ាងម៉េចដែរនៅទីនេះអស់មួយជីវិតសូម្បីក្រុមហ៊ុនក៏មិនទៅទេបងស្មានថាអញមិនមកវិញទេអញ្ចឹងជប់ជ្រៅហើយបងនៅទីនេះចាំអ្នកណាគេបើមិននាងហ្វូគួយប្រាប់ខ្ញុំមកទេខ្ញុំពិតជាមិនចង់មកទេហេតុអីក៏អញហាមាត់បិទមាត់សូត្រតែនាងហ្វូគួយអញ្ចឹងត្រូវហើយក្នុងចិត្តខ្ញុំមានតែនាងទេខួរក្បាលខ្ញុំមានតែនាងទេខ្ញុំត្រូវនឹងពពោះហើយអ្នកឲ្យខ្ញុំតកាត់ខ្ញុំតកាត់អ្នកឲ្យខ្ញុំតលិចខ្ញុំតលិចពេញចិត្តហើយនៅរឿងដែលកើតឡើងក្នុងជុំនេះអញក៏បានឃើញដែរគឺបានឃើញច្បាស់ណាស់មិនក៏នៅតែមើលមិនច្បាស់ថាម្នាក់នោះជាមនុស្សចាំមិនទៀតតែមើលមិនច្បាស់គឺបងនឹងហើយ
ត្រូវហើយពីមុននាងហ្វូគួយមានស្នេហាជាមួយដូណាល់មែនតែបានបែកគ្នាយូរណាស់ទៅហើយដូណាល់ក៏រៀបការមានកូនយូរដែរបងដឹងទេចុងក្រោយក៏លែងលះគ្នាហើយមកត្រូវគ្នាជាមួយនាងហ្វូគួយវិញតាមមែនទេបងស្មានតែខ្លួនឯងដឹងច្រើនណាស់តាមមែនទេអញ្ចឹងអ្នកស៊ើបការឯកជនដែលបងរកនោះគឺមានប្រាប់បងទេថាអ្វីនេះគឺសុទ្ធតែជាដូណាល់ស្ម័គ្រចិត្តទាំងអស់គេមានជំងឺគេមានជំងឺទុកព្រួយគេសង្ស័យថាប្រពន្ធគេមានលុយហើយនេះទើបលែងលះគេនាងហ្វូគួយខ្លាចគេថោងនាងជាប់ហើយនេះក៏ឲ្យខ្ញុំទៅទទួលនាងមកធ្វើការរាល់ថ្ងៃនេះគឺសត្វតហ្វូគួយជាអ្នកនិយាយប្រាប់ឯងអញ្ចឹងតើគេមានប្រាប់ឯងថារាល់យប់គេទៅផ្ទះមនុស្សប្រុសនោះធ្វើអីទេនាងហ្វូគួយនឹងដូណាល់គឺជាមិត្តល្អក៏ជាមិត្តល្អរបស់ប្រពន្ធគេដែរនាងសន្យានឹងប្រពន្ធគេថាមើលថែគេឡើងផ្ទះគេគឺព្រោះតែចង់មើលថែគេតែប៉ុណ្ណោះតានេះគឺសត្វតាជាសម្ដីគេមកខាងទីចាំដល់ពេលបងរបស់បានផតាំងគ្រប់គ្រាន់ឲ្យប្រកាសច្បាស់នឹងថារឿងមិនមែនធម្មតាអញ្ចឹងទីគ្រប់គ្រាន់ណាគឺថានៅមិនតាន់គ្រប់លក្ខណៈទីបានន័យថាគ្រាន់តែជាសម្ដីបងតែមកខាងតែប៉ុណ្ណោះបងសម័យអីសង្ស័យលើគេបងគឺគ្រាន់តែចង់ឲ្យឯងល្អទេអានឹងខ្ញុំជាផងប្រាប់បងមិនមែនជាសត្វចិញ្ចឹមបងទីខ្ញុំមិនចាំឲ្យបងរវល់គ្រប់រឿងទីមិនត្រឹមតែប៉ុណ្ណឹងទេសូមតែអ្នកធ្វើគួយទៅបងរវល់ដែរនៅគេតាមដាននឹងទីបងត្រូវចាំទុំនេះជាសង្ស័យខ្ញុំមិនមែនជាសង្ស័យបងទីតែថាម៉េចនិយាយរួមទៅពេលនេះពួកយើងសុំច្បាស់ជិះវិញទៅដល់ក្រុមហ៊ុនជុំលកូនហើយទៅផ្នែកបើគាត់ដឹងខុសនៅក្រាន់បើបានដឹងខុសទេប្រកាសជាសក់ពួកយើងហើយហាមិនចាំបាច់បារម្ភទេពួកយើងបានជួលហាងហើយបើពួកយើងពិតជាលាឈប់មែនយ៉ាងច្រើនសម្រាប់បំណងប្រាថ្នាពួកយើងទៅខ្ញុំមិនមែនគិតពីរឿងនេះទេខ្ញុំបារម្ភពីបងខ្ញុំមិនចង់ឲ្យបងព្រោះតែខ្ញុំធ្វើឲ្យបងប្អូនទាស់គ្នាទេទាស់គ្នាជាមួយគាត់មិនមែនពួកយើងចង់នោះទេគឺគាត់មិនត្រូវហេតុអីក៏គាត់ត្រូវសង្ស័យអូនហេតុអីក៏ឲ្យអ្នកស៊ើបការនោះស៊ើបពីអូនហួសហេតុពេកហើយគឺហួសហេតុបន្តិចមែនតែមិនទុកថារឿងអាក្រក់ទេគាត់កាន់តែស៊ើបគឺកាន់តែដឹងច្បាស់ថាខ្ញុំស្អាតស្អំខ្ញុំបែរជាយល់ថាមិនអីទេអូនចិត្តថាបងចិត្តទូលាយតាមពិតទៅអូនចិត្តទូលាយជាងបងទៅទៀតបងពិតជាចង់សួរអូនណាស់តើត្រូវធ្វើយ៉ាងម៉េចទើបអូនអាចខឹងមនុស្សបាននោះគឺខឹងបងខឹងបងណាចាំមិនដែរតែត្រូវមកដែរទេត្រូវគិតថាញ៉ាំមកពេលហើយគឺបញ្ចុះទម្ងន់ហើយនាំគាត់ទៅធ្វើកីឡាសើចសោកហើយសិនចាំនិយាយបញ្ហារវាងអ្នកទាំងពីរនឹងអីជីងច្បាស់ជាអាចដោះស្រាយបាននិយាយរួមថ្ងៃនេះត្រូវបន្ធូរអារម្មណ៍ណាអូខេអរគុណតើចង់ញ៉ាំមួយអែមដែរទេពីសខ្ញុំមិនឲ្យនាងចាស់ជិះពីខ្ញុំទេមិនឲ្យនាងធ្វើបែបនេះទេអីហាងអីហាងអីហាងបងចាំឲ្យហើយអីហាងបងចាំឲ្យហើយកុំអភ័យខ្ញុំណាឆាប់ទៅដល់ប៉ូលីសទេដូណាល់ឆេនពិតជាមានជំងឺទុកព្រួយមែនទេដូណាល់ឆេនព្រោះថាជំងឺនេះធ្លាប់សម្លាប់ខ្លួនច្រើនដងមកហើយគេមកហុងកុងវិញធ្វើអីតើនៅមានស្នេហាជាមួយនឹងវ៉ាន់ជីហ្វូទៀតមែនទេតាមលទ្ធផលដែលខ្ញុំស៊ើបបានដូណាល់ឆេនគឺពិតជាបានរកវ៉ាន់ជីហ្វូមែនតែនេះគ្រាន់តែស្ម័គ្រចិត្តតែម្ខាងគិតផ្ដេសផ្ដាសតែប៉ុណ្ណោះវ៉ាន់ជីហ្វូនឹងគេគ្មានទំនាក់ទំនងស្នេហាអ្វីនោះទេនាងគ្រាន់តែមើលថែដូណាល់ឆេនឲ្យប្រពន្ធមុនគេមកព្យាបាលសរសៃប្រសាទនៅហុងកុងតែប៉ុណ្ណោះអាឡូស៊ីតាត្រូវហើយថាម៉េចអ
ីហាងយ៉ាងម៉េចហើយគេត្រូវដល់ណាចាក់មួយកំបិនចាញ់ឈាមច្រើនណាស់កំពុងសង្គ្រោះបន្ទាន់តើរឿងវាយ៉ាងម៉េចបងនៅសួរទៀតបើកុំតែបងគេក៏មិនមានរឿងដែរសុំទោសបងនិយាយជាមួយអីហាងទៅណាម៉ាណាម៉ាស្ដាប់ខ្ញុំនិយាយសិនត្រូវហើយគឺអញ្ចឹងមែនត្រូវហើយបន្តែអីហាងគ្មានអ្វីធ្ងន់ធ្ងរទេធ្វើការវាការរួចហើយម៉ាក់ធ្វើអារម្មណ៍ស្ងប់សិនទៅខ្ញុំនឹងទីពេទ្យរងចាំម៉ាក់កុំបញ្ញាំខ្លាំងពេកតាមសម្រួលទៅណាបាយបាយហើយអេជីនសួស្ដីអរគុណនាងបានប្រាប់ខ្ញុំតើដៃរបស់នាងអូមិនអីទេរលាស់ត្រូវតែប៉ុណ្ណោះប៉ុន្តែដូនណាត្រូវពលិចចាប់ខ្លួនហើយខ្ញុំតែទឹកដោះចម្លៃរួចត្រូវហើយគេរីយ៉ាងម៉េចហើយគេទៅតែធ្វើការវាការរួចប៉ុន្តែមិនធ្ងន់ធ្ងរទេប៉ុន្តែមិនទាន់អស់ជាតិឆ្នាំបានជាមិនទាន់ដឹងខ្លួនកុំចឹងអីបងប្រុសលោកមានរឿងលោកក៏នឹកស្មានមិនដល់ដែរអីហានស្ដីខ្ញុំត្រូវណាខ្ញុំចេះដឹងរឿងរបស់គេច្រើនពេកហើយខ្ញុំចេះតែចាត់ទុកគេដូចជាកូនក្មេងបារម្ភច្រើនពេកប៉ុន្តែទីបំផុតក៏បានផ្ទុយពីការសង្ឃឹមមិនត្រឹមតែគេនោះទេលោកចំពោះភីក៏ចឹងដែរមិនគ្នានិយាយបែបនេះកំណែរបស់ខ្ញុំគឺលោកចាត់ទុកភីគឺជាមិត្តភក្តិល្អម្យ៉ាងទៀតប្រភេទដែលល្អខ្លាំងណាស់ហេតុនេះឲ្យតែលោកដឹងថានាងក៏ហត់លោកប្រតិកម្មរបស់លោកគឺខ្លាំងណាស់កាន់តែបង្ករឿងទាំងនេះចេញមកគំនិតនាងគួរចាំអារម្មណ៍គួរសមប្រហែលហើយនិយាយទៅអ្នកផ្ទះរបស់ខ្ញុំច្រើនយ៉ាងនេះក្នុងចិត្តម្នាក់ម្នាក់សុទ្ធតែមានការគិតគូរមួយពីតូចដល់ធំខ្ញុំតំឡប់សង្កេតមនុស្សហើយមិនថាយ៉ាងម៉េចក៏ដោយលើនេះគឺខ្ញុំជាអ្នកបង្ករឿងខ្ញុំមិនព្រមជឿជាក់ទៅលើគេគឺជាកំហុសរបស់ខ្ញុំមកគេលោកនិយាយបែបនេះប៉ាខ្ញុំចេះតែនិយាយថាទីផ្សារពិភពលោកដែរមនុស្សស៊ីមនុស្សលោកប្រឡូកនៅក្នុងទីផ្សារច្រើនឆ្នាំហើយមិនជាជាចំពោះមនុស្សគឺធម្មតានោះទេតែខ្ញុំមិនទំលាប់នឹងរបៀបរស់នៅរបៀបនេះនោះទេដូច្នេះនេះក៏សុខចិត្តបើភោជនីយដ្ឋានតូចមួយធ្វើរឿងដែលខ្លួនឯងចង់ធ្វើមែនទេមិននឹកស្មានថាលោកពូកែសង្កេតមនុស្សដូចជាខ្ញុំអញ្ចឹងសោះក្រុមតនេះហើយនឹងខ្ញុំមិនដូចគ្នានោះគឺនាងជាកូនស្រីពៅខ្ញុំជាកូនប្រុសច្បងខ្ញុំមិនអាចជួយខ្លួនបានទេយ៉ាងហោចណាស់ក៏លោកអាចមកភោជនីយដ្ឋានរបស់ខ្ញុំញ៉ាំកាហ្វេអេសប្រេសសូមួយពែងហើយចាំតែប្រយុទ្ធទៀតដែរខ្ញុំស្វាគមន៍លោកគ្រូពេលប្អូនប្រុសឯងយ៉ាងម៉េចហើយណាម៉ាស្ថានភាពនឹងនោះណាគ្រូពេទ្យកំពុងតែធ្វើការពិនិត្យមកពីនាងមិនល្អរាប់អាចជាមួយមនុស្សប្រុសប្រេះផ្ដាស់នាំទុកឲ្យអ៊ីហាងទៅជាបែបនេះត្រូវហើយហេតុអីតកូលវ៉ាន់នាងចិត្តទៅចង់ធ្វើបាបពួកយើងសម្ដែងឲ្យអ៊ីហាងមិនអីមិនចឹងខ្ញុំច្បាស់ជាមិនលើកលែងឲ្យនាងទេបានហើយកំលូឡាអីទីនេះជាមន្ទីរពេទ្យណាកំលូឡាតាមពិតរឿងនេះមិនតែកតុងជាមួយនឹងពួកគួយទេគឺខ្ញុំជាអ្នកធ្វើឲ្យទៅជាអញ្ចឹងខ្ញុំនាំអ៊ីហាងទៅជួបជាមួយដូណាល់ឆេនធ្វើឲ្យគេខឹងដូច្នេះបានជាគេចាក់អ៊ីហាងឲ្យរបួសបែបនេះដូច្នេះមិនអាចបន្តពួកគួយបានទេអើយបើមិនមែនគេតើអ៊ីហាងគេអាចត្រូវរបួសដែរទេឯនៅការពារនាងទៀតលោកប៉ារឿងរបស់នាងស៊ីកាពីលើមុនធ្វើឲ្យពួកគួយរបួសខ្ញុំសោកស្ដាយណាស់ទៅហើយលើនេះក៏ទៅជាអញ្ចឹងទៀតពិតជាមិនតែកតុងជាមួយនាងទេក៏មិនទោសនាងអីមិនថាយ៉ាងម៉េចទេនិយាយរួមដើមហេតុគឺមកពីនាងនឹងហើយហឺណាហើយចុះណាហើយចុះពេលនេះមិនមែនជាពេលដេញដោះកំហុសទេអ៊ីហាងមិនអីគឺល្អហើយតើមើលគេទៅប៉ូលូជាអ្នកផ្ទះរបស់ផងអ៊ីហាងមែនទេខ្ញុំបានទៅនៅរួចទៅហើយស្ថានភាពរបស់គេបាននឹងនៅហើយគ្មានគ្រោះថ្នាក់ដល់ជីវិតនោះទេតែត្រូវនៅមន្ទីរពេទ្យមួយរយៈសិនប៉ូលូអាចទៅមើលគេបានហើយអរគុណអរគុណប៉ូនប្រុសអ៊ីហាងអ្នកម៉ាបាច់បារម្ភទេទាំងអស់គ្នាមកដល់អស់ហើយខ្ញុំមានរឿងចង់ប្រាប់ហ្វូគួយ
យ៉ាងម៉េចហើយអ៊ីហាងពេលបងភ្ញាក់ឡើងដឹងថាខ្លួនឯងរើបានជីវិតមួយវិញគឺបងដឹងថាមានរឿងមួយប្រកាសជាត្រូវធ្វើមិនចឹងបងនឹងស្ដាយក្រោយអស់មួយជីវិតបងត្រូវរៀបការជាមួយអងអ្នកម៉ាលោកយាយយ៉ាងម៉េចហើយអីហាងគ្មានអីធ្ងន់ធ្ងរទេគ្រូពេទ្យថាគេសម្រាប់នៅមន្ទីរពេទ្យមួយរយៈគឺជាហើយមិនអីទេអញ្ចឹងម៉ាក់ស្ងប់ចិត្តហើយលោកយាយយាយមិនបាច់បារម្ភទេអីហាងស្មារតីគេល្អណាស់ដឹងខ្លួនភ្លាមនិយាយថាត្រូវរៀបការជាមួយនាងហ្វូគួយនោះហ៎ខ្ញុំឃើញអីហាងទើបតែដឹងខ្លួនទើបមិនស្នើឲ្យគេនិយាយរឿងខ្ញុំមិនយល់ស្របឲ្យគេទៅដឹងមនុស្សតកោវ៉ាន់នោះទេបងកុំអាខឹងអីស្ងប់អារម្មណ៍ហើយគិតសិនទៅណានាយរួមបងមិនទទួលយកនាងហ្វូគួយធ្វើជាកូនប្រសាបងទេអ្នកណាដឹងថាគេនៅខាងក្រៅរាប់អាននឹងមនុស្សប្រទេសផ្ដាសស្អីខ្លះទៅថ្ងៃនេះដេវីតថ្ងៃស្អែកឡរ៉ែនថ្ងៃខានស្អែកគឺភីធើមានតែធ្វើឲ្យអ៊ីហាងនេះរួមប្រមាណក្បត់ទៀតតែប៉ុណ្ណោះអូនសម្លាញ់ពេលនេះសុកសុកមិនក៏ចង់រៀបការឲ្យពួកគេបែបនេះតាមពិតក៏មិនមែនជារឿងនៅសុកសុកដែរអ៊ីហាងបានរំលឹកប្រាប់ខ្ញុំយូរហើយគេបានរំលឹកមិនក៏អូនព្រមប្រាប់បងខ្ញុំគឺខ្លាចបងមិនប្រតិកម្មដូចជាពេលនេះអញ្ចឹងចលោតប្រទេសផ្ដាសួរចិត្តខ្លួនឯងសិនទៅបើសិនជាពួកយើងមួយគ្រួសារបោះឆ្នោតខ្ញុំជឿថាអ្នកទាំងអស់គ្នាសិនតែបោះឆ្នោតជំទាស់មែនទេត្រូវសួរចិត្តខ្លួនឯងអ៊ីហាងនឹងនាងហ្វូគួយសិតតែដល់អាយុស្របច្បាប់ហើយបើពួកគេចង់រៀបការនោះពួកយើងក៏ខាត់មិនបានម្យ៉ាងទៀតពួកគេស្រឡាញ់គ្នាទៅវិញទៅមកបើសិនឲ្យខ្ញុំបោះឆ្នោតខ្ញុំសុខចិត្តបោះបងសិនអាជីញ៉ាអាយុយ៉ាងម៉េចខ្ញុំធ្លាប់បានជំទាស់ហ្វូគួយហើយនឹងអ៊ីហាងនឹងជាមួយគ្នាត្រូវហើយអាជីញ៉ាក៏ស្របនឹងខ្ញុំដែរនៅមានអ្វីចង់និយាយទៀតប៉ុន្តែពេលនេះខ្ញុំផ្លាស់ប្ដូរគំនិតហើយថាម៉េចអាយនេះមានន័យថាម៉េចពីមុនខ្ញុំស្មានថាគ្រូសាវ៉ាន់ចូលមកក្នុងវ៉ាន់ឆាងសឹងរបស់យើងគឺមានគោលបំណងផ្សេងទៀតប៉ុន្តែឆ្លងកាត់រឿងរ៉ាវជាច្រើនមកនេះបញ្ជាក់ថាគំនិតរបស់ខ្ញុំគឺខុសទេតែនោះខ្ញុំក៏ស្មានថាហ្វូគួយប្រាប្រាអ៊ីហាងដែរប៉ុន្តែពេលដែលបាននៅជាមួយគេយូរទៅខ្ញុំក៏បានមើលឃើញថានឹងធ្វើអ្វីៗដើម្បីក្រុមហ៊ុនល្អហើយក៏ស្រឡាញ់អ៊ីហាងដោយស្មោះត្រង់ដែរខ្ញុំបានធ្វើខុសម្ដងរួចទៅហើយគឺបានធ្វើឲ្យប្អូនប្រុសរបួសខ្ញុំក៏មិនចង់ធ្វើខុសជាលើកទី2ទៀតដែរដូច្នេះខ្ញុំគ្រប់គ្រងឲ្យពួកគេរៀបការជាមួយគ្នាហើបានចឹងគឺចប់ហើយមិនត្រឹមតែអ៊ីជីងទេខ្ញុំក៏គ្រប់គ្រងដែរអ៊ីជីងសំណាងរឹតបានជីវិតមកវិញខ្ញុំសប្បាយចិត្តណាស់ទៅហើយចំណែកគេចង់តណ្ដឹងអ្នកណាគឺជារឿងតូចតាចនោះទេម្យ៉ាងទៀតខ្ញុំយល់ថាចរិតរបស់នាងហ្វូគួយក៏មិនអន់ដែរគួរតែជាកូនប្រសាល្អម្នាក់អ្នកម៉ាក់ម៉ាក់យល់យ៉ាងម៉េចឯងចូលចិត្តម៉ាក់ក៏ចូលចិត្តហឺបើអ្នកទាំងអស់គ្នាសុទ្ធតែនិយាយបែបនេះអូនសម្រេចចុះបងត្រង់មើលលេខបានហើយអេមិនចាំបាច់ទេដៃបងអត់របួសណាបងអាចញ៉ាំខ្លួនឯងបានគេហ្វូគួយឲ្យខ្ញុំមើលថែបងច្បាស់ជាត្រាប់បញ្ចុកបងហើយត្រូវហើយចុះនាងហ្វូគួយគឺនៅណាទៅបានប្រាប់បងទេចម្លែកចម្លែកពួកនាងទាំងពីរមានអីចម្លែកតាមែនទេគ្មានទេគាត់គ្រាន់តែប្រាប់ខ្ញុំថាថ្ងៃនេះមានភារកិច្ចពិសេសគាត់ចេញទៅក្រៅតាំងពីព្រលឹមម្ល៉េះកុំសួរច្រើនពេកអីញ៉ាំស្រើស្លែកទៅឆ្ងាញ់ណាស់តើអ្នកម៉ាក់អ៊ីហាងអ្នកមីងតាមមិនគួនអីមកហើយត្រូវហើយអ៊ីហាងរបួសអីនៅឈឺទៀតទេខ្ញុំធូរច្រើនហើយអ្នកម៉ាក់មើលចុះស្មារតីខ្ញុំល្អណាស់អាញ៉ាំបបោបានទៀតផងអ្នកម៉ាក់ប្រកាសហើយគឺខ្ញុំជាអ្នកធ្វើណាអរគុណឯងបើសិនខ្ញុំដឹងមុនថាឯងមើលថែអ៊ីហាងខ្ញុំមិនបាច់យកបបោមកទេបបោនេះហ៎
អូយឆ្ងុយខ្លាំងណាស់ខ្ញុំបានធ្វើដាក់គ្រឿងក្រៅច្រើនមុខណាស់គឺខ្ញុំធ្វើដោយផ្ទាល់ដៃក្នុងនោះមានខ្យងសមុទ្រច្រើនណាស់ប៉ុន្តែគួរស្ដាយខ្ញុំញ៉ាំស្រីស្លៃមួយចានទៅហើយពូគ្មានកន្លែងដាក់បបរអ្នកម៉ាក់ទេណាអញ្ចឹងគិតយ៉ាងម៉េចខ្ជិះខ្ជិះគ្រឿងរបស់ម៉ាក់ណាត្រេះហើយខ្ជិះខ្ជិះពេកហើយខ្យងសមុទ្រប៉ះជាច្រើនខ្លាំងណាស់នាងចង់ញ៉ាំក៏ញ៉ាំទៅនាងពូគួយថានាងឃ្លានហើយក៏ញ័រដៃជើងឯញ៉ាំទៅអញ្ចឹងកម្លាំងរបស់ខ្ញុំគឺមិនអាចសាបងទេញ៉ាំទៅអញ្ចឹងខ្ញុំមិនគួរសំទេណាអ្នកមីងខ្ញុំយកទៅផ្ទះចាំសើសុខតាមសម្រួលចាអេអ្នកមីងអ្នកពូគួយនាងពូគួយអូនយកអីមកហ្នឹងមើលខ្លួនឯងទៅអូបបសចាក់ខ្វៃអូនទៅទិញជាពិសេសតាមែនទេបងធ្លាប់បានរំលឹកខ្ញុំមិននឹងមិនចាំទេរំលឹកអីទៅខ្ញុំមិនយល់ទេអើគឺបែបនេះទេមិនដឹងថាយ៉ាងម៉េចទេម្សិលមិញខ្ញុំចង់ញ៉ាំបបចាក់ខ្វៃណាមុននឹងគេខ្ញុំនិយាយជាមួយនាងហ្វូគួយថាបើថ្ងៃនេះខ្ញុំអាចចេញពីពេទ្យបាននោះខ្ញុំនឹងនាំមានតាហាងតាមចិញ្ចាំផ្លូវញ៉ាំឲ្យឆ្អែតតែម្ដងប៉ុន្តែគួរស្ដាយគ្រូពេទ្យថាខ្ញុំមិនទាន់ចេញបានបងណែនិយាយទៀតបងដឹងថាយប់មិញបងគេលក់ហើយនៅមើលថាចង់ញ៉ាំព្រឹកនេះដឹងថាបងមិនទាន់ចេញពីពេទ្យក៏ខ្លាចបងអស់សង្ឃឹមហេតុនេះក៏ទៅទិញឲ្យបងញ៉ាំជាពិសេសត្រូវហើយអ្នកម៉ាខ្ញុំថាចង់រៀបការជាមួយនាងហ្វូគួយរឿងនេះគឺលោកប៉ារបស់ឯងដូចជាមិនសូវយល់ស្របនោះទេខ្ញុំស្មានដឹងមុនហើយអេណាហើយចុះរឿងរៀបការចាំថ្ងៃក្រោយចាំនិយាយពេលនេះសំខាន់បំផុតគឺបងឆាប់ជាពួកឯងមិនបាច់អស់សង្ឃឹមទេគឺមានតែលោកប៉ាឯងម្នាក់មិនចូលចិត្តប៉ុណ្ណោះម៉ាក់និងអ្នកទាំងអស់គ្នាសុទ្ធតែយល់ស្របឲ្យតែពួកឯងចង់រៀបការយើងទាំងអស់គ្នាសុទ្ធតែគាំទ្រពួកឯងអញ្ចឹងលោកប៉ាឯងជំទាស់តែម្នាក់ឯងគឺមិនមែនជាបញ្ហានោះទេអរគុណអរគុណអ្នកមីងមើលឯងអោបបំពង់ទឹកដាច់ជាប់ដូចជាអោបមានមួយថងយ៉ាងអញ្ចឹងអោបដណានខ្លាំងណាស់ណាអាហារឆ្ងាញ់និយាយចំពោះខ្ញុំគឺដូចជាមានយ៉ាងអញ្ចឹងអាចញ៉ាំរបស់ឆ្ងាញ់ដែលមិនធ្វើបានខ្ញុំច្បាស់ជាសប្បាយចិត្តហើយតាមពិតអ្វីដែលធ្វើម្ហូបឯងធ្វើល្អជាងខ្ញុំទៅទៀតអីហាងទៅតែនិយាយរសថាស្រូវសលៃដែលឯងធ្វើឲ្យគេញ៉ាំនោះឆ្ងាញ់ខ្លាំងណាស់ខ្ញុំចុះបាយទេអ្នកណាឲ្យខ្ញុំជួយចិត្តញ៉ាំម៉ាក់របស់ខ្ញុំក៏មិននៅក្បែរខ្លួនខ្ញុំតាំងតែពីយូរខ្ញុំក៏មិនអាចចេះតែរំខានអ្នកមីងដែរហេតុនេះត្រូវតែរៀនធ្វើខ្លួនឯងតាមពិតរូបរបស់ឯងដូចម៉ាក់ឯងគួរសមប៉ិនមែនទេខ្ញុំមករូបថតក៏មិនយល់ថាដូចទេក៏មិននៅក្បែរខ្លួនខ្ញុំយូរហើយហេតុនេះយល់ថាមិនអាចប្រៀបធៀបទេតើមកភ្លាមក៏បាត់បង់ម៉ាក់គួរអរអាណិតខ្លាំងណាស់មានរឿងខ្លាំងគឺបានចាត់ទុកហើយពេលនេះខ្ញុំក៏សប្បាយចិត្តណាស់ដែរពួកលពូល្អចំពោះខ្ញុំណាស់អះខ្ញុំអស់សុផលឡានជូនឯងទៅផ្ទះចុះមិនច្បាច់ទេខាងក្រៅមានឡានក្រុងចូលទៅដល់ក្រុមផ្ទះរបស់ខ្ញុំរំខានអ្នកមីងទេបាយបាយអ្វីទាំងអស់សុទ្ធតែបានចាត់ទុកអ្នកបងមករកគ្រូទាយហីត្រូវហើយខ្ញុំចង់ឲ្យគ្រូទាយដាក់ឈ្មោះឲ្យកូនរបស់ខ្ញុំឲ្យកូនកើតមកហើយមានសិរីសួស្តីតាដាក់ឈ្មោះស្អីល្អទៅបងអីអ្នកបងរឿងនាងនឹងសឹងពិនខ្ញុំបាច់ដឹងអស់ហើយខ្ញុំទុកនាងជាបងប្អូនល្អរហូតខ្ញុំល្អចំពោះនាងណាស់ហេតុអីក៏នាងចង់តាក់ទាញប្តីរបស់ខ្ញុំហេតុអីទៅខ្ញុំមិនចង់បែបនេះទេខ្ញុំក៏មិនចង់ធ្វើបាបបងដែរអ្នកបងខ្ញុំនៅបងចដូនមួយនៅជាមួយគ្នាយូរទៅកើតមានមនោសញ្ចេតនារៀងខ្លួនមានជប់មួយពួកយើងសត្វតែស្វឹងស្រាល្ងីល្ងើបានហើយក៏និយាយទៀតអីខ្ញុំមិនចង់ស្ដាប់រឿងឆ្កែញីឈ្មោះឯងទាំងពីរអ្នកទៀតទេសុំទោសផងអ្នកបងខ្ញុំក៏មិនចង់ធ្វើបាបបងដែរខ្ញុំសន្យានឹងបងក្រោយពេលកើតកូននេះរួចខ្ញុំនឹងនាំកូនចាក់ចេញពីហុងកុងថ្ងៃក្រោយមិនរំខានបងនៅបងចដូនមួយទៀតទេពេលមាននិយាយពាក្យទាំងនេះទៀតមានប្រយោជន៍ស្អីមកពីនាងធ្វើឲ្យរវាងខ្ញុំនិងសឹងហ្វៃមានបន្លាជារៀងរហូតដកមិនបានជារៀងរហូតសត្វតែជាកំហុសរបស់នាងទាំងអស់ហ្នឹងអូអ
ណាម៉ាចូលមកចុះអេជីងឯមើលមើលតើស្អាតទេស្អាតគឺស្អាតហើយប៉ុន្តែគ្រាន់តែកៅអៅបែបនេះមិនសមនឹងចរិតរបស់ម៉ាក់ទេមិនមែនម៉ាក់ពាក់ទេគឺម៉ាក់ទិញឲ្យតាមមិនគួនទេប្រហែលថ្ងៃទៀតគេតាមអាមេរិកហើយម៉ាក់នៅតាមផ្លូវឃើញកៅអៅទាំងអស់នេះមិនអន់ទេហេតុនេះក៏ទិញប្រហែលសម្រាប់ឲ្យគេណាម៉ាក់នៅអាមេរិកក៏មានកៅអៅបែបនេះលក់ដែរម៉ាក់ឲ្យតាមមិនគួនយកកៅអៅទៅច្រើនយ៉ាងនេះប្រកបជាធ្វើគេពិបាកហើយម្ដាយរបស់គេក៏ឆាប់ស្លាប់គេតាមម្នាក់ឯងក៏អត់មានសាច់ញាតិតែរស់នៅទីនោះតែម្នាក់ឯងក៏អាណិតណាស់ម៉ាក់ដែលធ្វើជាអ្នកមីនេះក៏មិនអាចជួយអ្វីបានហេតុនេះក៏ទិញកៅអៅខ្លះឲ្យនាងនិយាយត្រង់ចុះតាមមិនគួនពិតជាគួរអាណិតខ្លាំងណាណាម៉ាប្រវត្តិតាមមិនគួនគួរអាណិតបែបនេះគឺមកពីកំហុសរបស់វ៉ាន់ស៊ូជៀនហើយនៅលប៉ាកាឆ្នាំនោះប៉ុន្តែទោះជាមួយនឹងម៉ាក់ទីម៉ាក់មិនចាំបាច់យកភារកិច្ចនេះមកទម្លាក់លើខ្លួនឯងទេម្យ៉ាងទៀតខ្ញុំក៏ស្ដាប់តាមសម្លេងម៉ាក់ផ្ដល់ឱកាសឲ្យគេច្រើនណាស់ធ្វើគេបានរៀបចំរានកាន់តែល្អអ្វីដែលអ្នកម៉ាក់ចង់ធ្វើគឺសុទ្ធតែធ្វើបានអស់ទៅហើយមែនទេប្រហែលនេះទុកថាម៉ាក់សន្សំកសោជួសប៉ាឯងតិចចុះអេយ៉ាមួយដឹងពីនំម្ដាយកូនមានការសម្ងាត់ស្អីត្រូវមិនទ្វាទៅនិយាយចេញហើយគ្រូសាស្ត្រតែមួយមានការសម្ងាត់ស្អីទៅតាមាន់គួនត្រូវទៅអាមេរិកតែងកៅប្រមាណសម្រាប់ឲ្យស្អែកអ៊ីជីងយកទៅឲ្យគេថាម៉េចមិនក៏ត្រូវល្អចំពោះនេះចំមកម្នាក់នេះយ៉ាងនេះពួកយើងជាពាក់គេស្អីទៅហើយយ៉ាមិនក៏បងនិយាយបែបនេះអញ្ចឹងយ៉ាងណាក៏ពួកយើងជាសាច់ញាតិនឹងគ្នាដែរអើយសាច់ញាតិអីនាងច្មោះនេះគ្មានការអប់រំបងប្រាប់អូនចោះលើកនោះណាធ្វើឲ្យចកេះរបស់បងរបស់នៅមិនទាន់ជំរាបអាជីផងអាជីងារបាយចឲ្យគេធ្វើជាអ្នកនាំពាក្យទៀតពេលនេះនៅបញ្ជូននាងទៅរៀននៅបរទេសទៀតចង់បានស្អីពីគេទៅឬមួយក៏អូនចង់បានណាលោកប៉ាក្រោយពេលពាណិជ្ជកម្មរបស់តាមិនគូនចាប់ផ្សាយហើយនោះទំហំនៃការលក់របស់ក្រុមហ៊ុនយើងកើនឡើង 20% ម្យ៉ាងទៀតទីផ្សាររបស់យុវវ័យមានការរីកចម្រើននេះគឺជាការពិតខ្ញុំមិនខ្វល់ថាប៉ាចូលចិត្តឬក៏មិនចូលចិត្តទេប៉ាត្រូវតែទទួលយកការពិតឡានឡាងចូលចិត្តលេងឡានបណ្ណាំងជាងគេបន្តិចទៀតគេត្រឡប់មកវិញមើលឃើញគ្រែរបស់គេដូចជាឡានបណ្ណាំងអញ្ចឹងគេច្បាស់ជាសប្បាយចិត្តហើយលោកពិតជាល្អមដល់កំពូលម្នាក់មែនគេជាក្មួយខ្ញុំច្បាស់ជាស្រឡាញ់គេអញ្ចឹងហើយអេណែជ្រុះរបស់ហើយអីអូឡានឡាងពិតជាដូចលោកខ្លាំងណាក្មួយភាកច្រើនគឺដូចជាអ៊ំអញ្ចឹងហើយលោកមិននិយាយស្មានថាលោកជាប៉ារបស់គេទៀតផងមនុស្សជាឋានៈពួកលោកបីនាងពិតជាល្អមែននៅហុងកុងសាច់ញាតិខ្ញុំក៏មិនច្រើនដែរគឺមានតែបងស្រីខ្ញុំហើយនឹងឡាងឡាងហើយនេះខ្ញុំត្រូវតែឲ្យពួកគេមានសុភមង្គលលោកដូចជាប៉ាខ្ញុំអញ្ចឹងប៉ាខ្ញុំទុកតាមមិនគួនដូចជាកូនស្រីបង្ការរបស់គាត់អញ្ចឹងអូឡាងឡាងអឺបងប៉ាទេបងប៉ាទេឡាងឡាងកុំឲ្យលោកពូនឹងអ៊ំធ្វើការអីណាមិនចឹងទេជិតនេះកូនគឺអត់មានក្រេកេងហើយដឹងទេកុំខ្លាចអីខ្ញុំធ្វើជារួចទៅហើយនៅខ្វះតែខ្ចៅមួយក្រុមទៀតតែប៉ុណ្ណោះខ្ញុំទៅយកសិនអរគុណកុំគួសំអីអូអានេះខ្ចៅមួយនោះបងផងញ៉ាំពេទ្យស្ជាតិបន្តិចតែអរគុណខ្ញុំត្រូវអរគុណបងទៅត្រៃលើកនេះរើផ្ទះសំណាងឲ្យមានបងជួយយប់នេះនៅញ៉ាំបាយនៅទីនេះឲ្យល្អទេអូល្អតែខ្ញុំគឺជាចុងភៅបាយដល់ល្បីឈ្មោះនាងត្រូវតែដាំបាយឲ្យបានច្រើនណាគ្មានបញ្ហាទេតាមបទធម្មតាកម្រមានមនុស្សមកផ្ទះរបស់ពួកខ្ញុំញ៉ាំបាយណាជាពិសេសគឺបងប្រុសគាត់មកហុងកុងយូរជាងនេះហើយក៏គ្មានមិត្តម្នាក់ដែរតែក្រោយពេលបងមករោងចក្រហើយគាត់ចេះតែរំលឹកពីបងថាបងជាមនុស្សល្អខ្លាំងណាស់ហើយថាបងមិនចេះប្រកាន់ទៀតគាត់ទុកបងគឺជាមិត្តភក្តិល្អហើយខ្ញុំក៏ទុកគេជាមិត្តដ៏ល្អដែរ
ធម្មតាពេលគាត់សម្រាកចេះតែដើរទៅផ្សារតែម្នាក់ឯងលំបាកណាស់ទើបមានមិត្តភក្តិម្នាក់បងហ្វុងមកបងតំណែងឯងរកគាត់ឲ្យច្រើនបន្តិចកុំឲ្យគាត់អត់សុខពេកបាទមានបញ្ហាទេតាមពិនមិត្តភក្តិរបស់ខ្ញុំក៏គ្មានច្រើនដែរកំឡុងបានខ្ញុំនៅអាហុងត្រូវគ្នាចានីខ្លាំងណាស់អញ្ចឹងគឺពឹងលើបងមើលបងប្រុសខ្ញុំពួកយើងគឺជំនិតល្អនិយាយពាក្យបែបនេះធ្វើស្អីទៅខ្ញុំឡើងទៅលើធ្វើក្រែរួចរាល់សិនអរគុណបាយបាយចាំមកផ្លែតាមអនគុណនាងផ្លេចយកឯកសាររីមន្តានទាំងនេះហើយត្រៃហើយប៉ះជាល្ងីល្ងើមែនអញ្ចឹងនេះនៅចាំថាមិញនេះបាននិយាយស្អីដែរទីខ្ញុំចាំបានទៅដល់ទីនោះបងនឹងជួយរកគ្រូបង្រៀនគួរឯកជនម្នាក់ឲ្យខ្ញុំបន្ទាប់មកត្រូវរៀនអង់គ្លេសមួយឆ្នាំមានពេលគឺទៅសន្តាគាររបស់មិត្តភ័ក្តិវឹកហាត់ត្រៃទេគ្មានបញ្ហាទេលាសិនហើយកុំទាន់អើទៅចាំមកភ្លែនម៉ាក់របស់ខ្ញុំបានធ្វើការខ្លាំងចាំឲ្យនាងមើលតែស្រឡាញ់ទីអូអ្នកមីងគាត់បារម្ភពីខ្ញុំមែនបងជួយអរគុណគាត់ចំនួនខ្ញុំផងពុតជាចំណានតិចហើយបងចំណានមិនបានទេអ្នកណាខ្ញុំមាននិស្ស័យល្អទៅបងអរគុណដែលមានចំនួនខ្ញុំផងណាបានតាមានគួនអ្នកបងហួយធីងយប់នេះមានម្ហូបឆ្ងាញ់បងជិះដល់មួយបងបានជិះមកហើយយល់អស់ញ៉ាំអីជាមួយគ្នាទៅកុំអីខ្ញុំខ្លាចលោកអ៊ំមិនចូលចិត្តមើលឃើញមុខខ្ញុំទេមិនយ៉ាងអាចទៅលោកនៅក្រុមហ៊ុនជួយទំនុកបំរុងតាហ្វុងសឹងនឹងតាមានគួនលោកមិនញ៉ាំបាយមកពេលទុកថាកម្ដរគាត់ជជែកគ្នាលេងទៅតាហ្វុងសឹងក៏នៅដែរខ្ញុំចង់ពិភាក្សាជាមួយគេទៅគាត់តែជួយអាហុងរៀបចំផ្ទះថ្មីហើយអាហុងរៀបផ្ទះត្រូវហើយគេនឹងប្អូនស្រីរើទៅស៊ីកង់ជាមួយគ្នាលើថាផ្ទះមួយនោះធំណាស់មែនទេពួកគេរើមកនៅតំបន់ផ្ទះរបស់ពួកយើងនោះហើយ